ដើម្បីអបអរសាទរនៅក្នុងកម្មវិធីបុណ្យចូលឆ្នាំថ្មីយើងនេះបាទលើកដៃមួយយេយេ4ហ្នឹងហើយអញ្ចឹងមកហើយតោះនេះគេដែរ1នៅបើកាយក្រុម3អរវត្តអរវត្តមកមកអរវត្តមកHey, mate. Cameraman. Arabot, hi.4 and 0.